ីរួមជាតិទាំងអស់ដែលតែងតែតាមដានទស្សនាពីសកម្មភាពពាក់ព័ន្ធនឹងការចាប់អ្នកកសែតយ៉ាងកក្រើកនៅខេត្តតាកែវនិងខេត្តកណ្ដាលបាទមួយរយៈនេះបងប្អូនទទួលទានជ្រាបហើយថាវាយ៉ាងដូចម្ដេចបាទខ្ញុំជាអ្នកតាមដានផ្ទាល់នៅក្នុងសាច់រឿងនីមួយៗឃើញថាវាពិបាកទទួលយកចំណុចណាខ្លះទៅក៏មកពីអ្នកសារព័ត៌មានយើងបាទចំណុចណាខ្លះទៅក៏មកពីមន្ត្រីពាក់ព័ន្ធបាទនៅក្នុងមូលដ្ឋានវាចឹងបានថាវាពិបាកចំណុចនេះបងប្អូនហើយចឹងបងប្អូនយើងជួយแชร์មួយម្នាក់មកឲ្យខ្ញុំនឹងធ្វើការអធិប្បាយផ្ទាល់តែម្ដងព្រោះបាទมันមានពេលយូរទេបាទគឺពេលខ្លីបាទហើយការផ្សព្វផ្សាយនេះគឺมันបញ្ចេញប្រចាលទៅដល់មន្ត្រីរាជការឬក៏ទៅដល់អ្នកដែលពាក់ព័ន្ធនោះទេគ្រាន់តែសូមបញ្ជាក់ថាវាមានរឿងខ្លះបាទវាអសកម្មពីមន្ត្រីនៅក្នុងមូលដ្ឋានបាទហើយក៏រឿងខ្លះអ្នកសារព័ត៌មានយើងក៏ដើរតួហួសជ្រុលពីដែនកំណត់បាទគឺមានអញ្ចឹងបាទអញ្ចឹងមិនបានថាអេយើងធ្វើការផ្សព្វផ្សាយទៅនឹងណាមានចិត្តមួយចង់ផ្សេងផ្សាលទៅលើមន្ត្រីសាធារណៈលើមន្ត្រីអាជ្ញាធរនោះទេបាទគាត់ទៅផ្សាយព័ត៌មានឲ្យបងប្អូនទទួលជ្រាបឲ្យបានដឹងព្រោះបងប្អូនជាច្រើនដែលគាត់បាទពុំធន់បានដឹងច្បាស់នៅក្នុងករណីនីមួយៗបាទពាក់ព័ន្ធនឹងការចាប់អ្នកកសែតបាទចំនួន2ខេត្តនឹងបាទឥឡូវនេះបងប្អូនយើងជួយแชร์មួយម្នាក់មកឲ្យខ្ញុំនឹងធ្វើការអធិប្បាយតែម្ដងបាទព្រោះវាមានពេលបាទខ្លីមិនមានពេលយូរទេបាទជំហានដំបូងខ្ញុំសូមយកបាទខេត្តតាកែវមកធ្វើការអធិប្បាយសិនបងប្អូនទទួលជ្រាបហើយនៅក្នុងខេត្តតាកែវរយៈពេល2ថ្ងៃនេះគឺកក្រើកតែម្ដងបាទដោយសារតែមន្ត្រីអាជ្ញាធរបាទចាប់លោកលុះសេងដែលជាចាងវាងសារព័ត៌មានបាទនឹងក្រុមការងាររបស់លោកចំនួន2នាក់បាទទៅសួរចម្លើយនៅស្នងការដ្ឋាននគរបាលខេត្តតាកែវបាទរួមនឹងលោកហងសំណាងលោកផាត់ហឺនបាទដែលហៅទៅចូលសួរនាំនឹងបាទធ្វើឲ្យបងប្អូនយើងនឹងតាមដានយ៉ាងកក្រើកភ្លុកទឹកភ្លុកដីបាទព្រោះអាធម្មតាចាប់អ្នកល្បីស្រុកខ្មែរហើយដូច្នេះវាពិបាកដែរពូឃើញថាបាទបងប្អូនពលរដ្ឋជាច្រើនដែលគ្រប់គ្រងពួកគាត់បាទគ្រប់គ្រងពួកគាត់ហើយក៏អាសាគេឧស្សាហ៍ហៅពួកគាត់ទៅឡាយនៅតំបន់នេះនៅខេត្តនេះខេត្តនោះអញ្ចឹងទៅបាទអញ្ចឹងបងប្អូនប្រិមិត្តយើងពេលដែលប្រជាពលរដ្ឋណាគាត់មានភាពរងអយុត្តិធម៌បាទគាត់តែងតែហៅអ្នកសារព័ត៌មានយើងទៅធ្វើការផ្សព្វផ្សាយជូនគាត់បាទអញ្ចឹងធ្វើឲ្យមន្ត្រីអាជ្ញាធរបាទមួយចំនួនទូចដែលគាត់ប្រព្រឹត្តនៅទង្វើដែលអសកម្មដែលប្រព្រឹត្តនៅទង្វើដែលសង្គមស្អកពើមបាទគេមិនពេញចិត្តទៅលើអ្នកសារព័ត៌មានទេបាទនេះខ្ញុំនិយាយចំពោះអ្នកខលខូចណាបងប្អូនណា
មិនមែនចោទទៅលើមន្ត្រីដែលគាត់អនុវត្តតាមច្បាប់ដើរតួនាទីត្រឹមត្រូវនោះទេបាទកុំយកអីអ្នកដែលល្អនោះបាទនេះសូមបញ្ជាក់ជូនទៅនឹងបន្តិចបាទខ្ញុំអត់ចង់ចេញមុខធ្វើការឡាយទេបងប្អូនហើយបើនិយាយពីឡាយនេះផ្សាយព័ត៌មានសង្ឃថាគ្រប់ទិសទីគ្រប់តំបន់ទាំងអស់បាទហើយការដែលខ្ញុំឡាយនៅក្រុងបាវិតបងប្អូនផ្សាយជាស្គាល់ហើយបាទខ្ញុំបាទនេះហើយឈ្មោះខនខេនដែលឡាយនៅក្រុងបាវិតពាក់ព័ន្ធជាមួយនឹងជនអតោបវេះបាទឃើញប៉ូលីសបាទ20 30ដំណាក់មកពាត់ជុំវិញកាលពីម្លងឆ្នាំ2018 19បងប្អូនហើយជាស្គាល់ហើយបាទជើងខ្ញុំមិនចង់ថាបើកឡាយអីទេទុកការងារនេះឲ្យក្មេងៗចំនួនក្រោយដូចជាលោកផាត់ហូនហងសំណាងបាទអីអញ្ចឹងទៅឥឡូវនេះបានប្រដោះប្រដាលជាងហាជាងហួយមួយទៀតហ្នឹងប៉ុន្តែដោះឬក៏មិនដោះយ៉ាងម៉េចអត់ទាន់ដឹងទេបាទអញ្ចឹងខ្ញុំចូលនៃសាច់រឿងតែម្ដងទៅបាទខ្ញុំអោយបងប្អូនយើងចាំយូរបាទឃើញថាការដែលកក្រើក2ថ្ងៃនេះឥឡូវលោកបាទលុះសេងបាទនឹងក្រុមការងារបាទបានរួចផុតពីទុកកង្វល់ហើយបាទមានន័យថាបាទខាងឯកការក៏ដូចជាបាទប៉ូលីសនគរបាលនៃស្នងការដ្ឋានបាទខេត្តតាកែវបានដោះលែងលោកលុះសេងឲ្យមានសេរីភាពវិញហើយបាទហើយក៏ធ្វើរឿងបញ្ចប់តែម្ដងបាទមិនមានការទៅតុលាការងារទៅតុលាការទេគឺថាបញ្ចប់រឿងតែម្ដងមានន័យថាដោះលែងតែម្ដងដោយឲ្យលោកលុះសេងហ្នឹងបាទសុំទោសជាសាធារណៈបាទឬមួយក៏ឲ្យទទួលនៅកំហុសបាទគាត់ប៉ុណ្្នឹងបាទហើយចំណុចសំខាន់ណាបងប្អូនសាច់រឿងនេះគឺដោយសារតែលុះសេងគាត់បាទអាធម្មតាអ្នកខ្លះមើលទៅឃើញថាសំដែងបាទថាសំដែងប៉ុន្តែការសំដែងនេះគឺជាសំដែងនៃសាច់រឿងពិតបាទតាមភាពជាក់ស្ដែងបើសិនណាបងប្អូនប្រជាពលរដ្ឋរាប់សិបនាក់បាទបើគាត់មិនខ្វះទឹកប្រើប្រាស់នៅបាទការធ្វើស្រែរបស់គាត់ទេប្រហែលជាគាត់នឹងមិនហៅអ្នកសារព័ត៌មានទៅផ្សាយនោះទេបាទនេះយើងនិយាយអ្វីដែលភាពពិតតាមភាពជាក់ស្ដែងហើយដូចថាងខ្វះទឹកមិនអត់មានឃើញស្រូវអត់មានឃើញឯការបកស្រាយបំភ្លឺណាបាទធម្មតាបើសិនណាមិនមានទឹកដាក់ស្រោចស្រពទៅលើដីសិនធ្វើយ៉ាងដូចមិនដេចដែលភ្ជួរបានគេភ្ជួរព្រោះមុននឹងព្រោះមុនអីគេភ្ជួរបាទលុះត្រាតែមានទឹកសើមដីបាទគេភ្ជួរកើតបាទនេះសូមបញ្ជាក់ចំណុចនឹងបន្តិចបងប្អូនហើយអញ្ចឹងរឿងនេះខ្ញុំជឿជាក់ថាវាមាន 70% ត្រឹមត្រូវការផ្សាយរបស់លោកលុះសេងប៉ុន្តែគ្រាន់តែថាវាមានសម្ដែងលាយឡំខ្លះដែលធ្វើឲ្យប៉ះពាល់ទៅដល់បាទមន្ត្រីអាជ្ញាធរប៉ះពាល់ទៅដល់សង្គមបាទនេះជារឿងពិតតាមភាពជាក់ស្ដែងប៉ុន្តែគួរលើកលែងបងប្អូនហើយព្រោះរឿងនេះរឿងពិតបាទណាហេរឿងមិនពិតណាចិត្តតែស្រេចនិយាយខ្លួនឯងចិត្តឡាយនិយាយខ្លួនឯងដោយមិនមានប្រជាពលរដ្ឋបាទរាប់សិបអ្នកនោះទេបាទឬនេះកុំដោះលែងបាទយើងនិយាយចំណាព្រោះនេះជាការបណ្ឌិតរបស់ខ្លួនឯងបាទក៏ប៉ុន្តែដោយមានប្រជាពលរដ្ឋបាទជាច្រើនអ្នកបាទគាត់ស្នើសុំបាទ
តែខ្ញុំចង់និយាយទីបងប្អូនខ្ញុំចង់និយាយដដែលថាចេះបើសនាមន្ត្រីអាជ្ញាធរក្នុងមូលដ្ឋានបាទគាត់ទៅដោះស្រាយឲ្យប្រជាពលរដ្ឋកុំឲ្យប្រជាពលរដ្ឋពិបាកខ្ញុំជឿជាក់ថាប្រជាពលរដ្ឋមិនទៅរកលោកលុសេងទៅផ្សាយនោះទេដូចខ្ញុំលើកដដែលអញ្ចឹងបាទនេះបើលើកជាប្រធានបទវិញគឺចង់និយាយថាមន្ត្រីក្នុងមូលដ្ឋានហ្នឹងគឺអសកម្មនៃការងារបាទអញ្ចឹងគួរណាស់កែតម្រូវចំណុចហ្នឹងវិញបានល្អជាងដើម្បីប្រទេសជាតិយើងវាមានភាពរីកចម្រើនបាទឲ្យមានភាពរីកចម្រើននេះគឺជាចំណុចសំខាន់ណាស់បងប្អូនហើយបើយើងចង់ឲ្យប្រទេសជាតិយើងរីកចម្រើនចង់ឲ្យប្រទេសជាតិយើងនឹងមានភាពបាទរីករាយបបោសុខសាន្តដល់ប្រជាពលរដ្ឋលុះត្រាតែកុំឲ្យប្រជាពលរដ្ឋកើតទុក្ខបាទកុំឲ្យប្រជាពលរដ្ឋកើតទុក្ខធម្មតាមិនបាច់ឲ្យអ្វីគាត់ទេបាទគ្រាន់តែថាឥឡូវខាងក្រសួងណាជំនាញអីបាទធ្វើឲ្យគាត់មានបបោខាងហ្នឹងទៅវារួចស្រេចហើយបាទចង់និយាយអញ្ចឹងណាហើយកុំបន្លែងដល់ទៅពេលឧទាហរណ៍ថាមិនមានទឹកធ្វើស្រែឧទាហរណ៍អញ្ចឹងយកលុយគាត់មកបាទមហតា300,000ឧទាហរណ៍អញ្ចឹងឬក៏200,000ការបោះស្រែរំលឹកហ្នឹងបាទបើស្រាប់មានទឹកបោបោសម្រាប់គាត់ខ្ញុំជឿចិត្តថាគាត់មិនហើយនៅខ្សែទៅទេបាទខ្ញុំលើកដដែលអញ្ចឹងមិនខ្ញុំជឿចិត្តថាគាត់មិនហើយនៅខ្សែទៅទេនេះសង្ស័យតាវាគ្មានទឹកនឹងហើយបានជាហើយអ្នកកសែតទៅហើយមូលហេតុអីបានហើយអ្នកកសែតទៅគឺដោយសារតែគាត់ថៃសួយគាត់ទៅប្តឹងឬក៏ទៅរៀបរាប់ប្រាប់ទៅមន្ត្រីអាជ្ញាធរក្នុងមូលដ្ឋានហ្នឹងគាត់មិនអើពើបាទហ្នឹងមិនអើពើមិនរកដំណោះស្រាយជូនគាត់បានជាថ្នាក់ទៅដល់គាត់ហើយអ្នកសារព័ត៌មានហើយអ្នកកសែតទៅធ្វើការផ្សព្វផ្សាយបាទនេះនិយាយមិនមែនថាចេះទឹកខ្សាច់ទឹកដល់គ្នាអត់ទេសំខាន់គឺយើងនិយាយអ្វីដែលភាពការពិតតែភាពជាក់ស្ដែងបើហើយអ្នកតាមដានមួយចំនួនក៏យ៉ាងដែរណាអាប្រកែសៀទៅសេខេបសិនឲ្យវាយប្រហាឲ្យគេដកអ្នកខ្សាច់នេះចេញអ្នកខ្សាច់នោះចេញចឹងសូមឲ្យអស់លោកបាទអាយដាមលោកជំទាវអស់លោកណាក៏ដោយណាសូមតាមដានព័ត៌មានពីដើមទីដល់បញ្ចប់សិនទៅសុំសៀហើយខមមិនឬក៏សរសេរ caption ឲ្យគេដកនេះដកនោះចេញបាទវាល្អជាងបានជីវាមានភាពស្មើភាពបាទបើឃើញតែមួយជ្រុងមួយទូចរួចហើយមកសរសេរវាយប្រហាបាទមកសរសេរស្នើសុំឲ្យគេដកអញ្ញាបានដកអីទៅលើរសារព័ត៌មានអីយ៉ាងទៅវាពិបាកបាទពិបាកទទួលយកណាស់បាទនេះគឺជាចំណុចសំខាន់ណាបាទទុកផ្លូវឲ្យពួកគាត់ដើរខ្លះផងពួកគាត់ធ្វើការនេះបាទដោយយកចិត្តស្មោះសរទៅធ្វើការដោយពំបានប្រាក់ខែវិវត្ត2រាជរដ្ឋាភិបាលនោះទេបាទអញ្ចឹងគូណាស់អាណិតពួកគាត់ផងវាមានការលឹះលុះខុសឆ្គងអីបន្តិចបន្តួចបាទដោយអាចលើកលែងបានក៏លើកលែងផងទៅបាទកុំអឡៃនឹកឃើញចង់ច្រានច្រានចង់រួយរួយចង់បដួលបដួលចឹងងាប់រស់ទេបាទអញ្ចឹងបងប្អូនសមមតថាក្នុងករណីនេះគឺបានបញ្ចប់ហើយ
ាក់ព័ន្ធនៅខេត្តតាកែវដែលចាប់អ្នកសារព័ត៌មានយើងក៏ក្រើក2ថ្ងៃនេះបាទក៏ក្រើកចំនួន2ថ្ងៃនេះគឺបាទមានសេរីភាពវិញហើយលោកលូសេងនិងបុគ្គលិករបស់គាត់បាទជើងខ្ញុំសូមមកបាទធ្វើការអធិប្បាយពាក់ព័ន្ធជំនវិញនឹងការចាប់អ្នកសារអនកសែតយើងនៅខេត្តកណ្ដាលបាទចំនួន2នាក់ហើយក៏តាមប្រមាញ់ចាប់ចំនួនប្រមាណអ្នកទេណោះ4ទៅ6នាក់ទេណោះបាទដោយមានការពាក់ព័ន្ធនឹងប្រៅអំពើហឹង្សាបាទទៅវិញទៅមកនៅកន្លែងវងលបែងជុលមន់បាទបងប្អូនក៏បានតាមដានយ៉ាងកក្រើកហើយក្នុងករណីនេះបាទហើយមានបងប្អូនជើងជាច្រើនដែលបានខលមកខ្ញុំបាទថាអាម្ចាស់សៃវៀននោះចាប់ហើយហើយអ្នកកសែតនេះក៏ចាប់ហើយដែរបាទចុះអាអ្នកប្រើអំពើហឹង្សាបាទជាច្រើនអ្នកនៅក្នុងវីដេអូណាឃើញមុខច្បាស់កន្លែងឃើញអីច្បាស់កន្លែងហេតុអីបានជាបាទសមត្ថកិច្ចនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលមិនមានវិធានការបាទណែបើចឹងណាហើយមួយទៀតថាតើមូលដ្ឋាននឹងមានកម្លាំងនគរបាលមានប៉ូលីសប៉ុស្តិ៍ដែរទេបាទបានជាគីលួចលេងបានបាទថាតើមានសមត្ថកិច្ចដែរទេនៅក្នុងមូលដ្ឋាននឹងបាទក្នុងមកឃុំវាមានប្រមាណភូមិហើយថ្នាក់ដល់លេងយ៉ាងកក្រឹកកក្រែងមនុស្សរាប់សិបនាក់ម៉ូតូរាប់សិបគ្រឿងបាទមានទឹកអាប៉ោងបៀគ្រប់បែបគ្រប់យ៉ាងហ្នឹងម៉េចមើលឃើញអត់ដឹងអត់ឮបាទឬក៏យ៉ាងម៉េចចុះនេះបានជាមិនមានវិធានការចំពោះមន្ត្រីអស់ហ្នឹងបាទនេះគឺជាចំណុចសំខាន់មួយដែលខ្ញុំយកមកធ្វើការអធិប្បាយនៅក្នុងរាត្រីនេះបាទឃើញថាអនុវត្តតាមច្បាប់ចាប់អ្នកកសែតហើយមិនត្រឹមចាប់ទេផុសជាសាធារណៈបើកមុខកលាយកលាយបាទធ្វើដូចទៅពួកគាត់ហ្នឹងបាទជាទុនដិតអញ្ចឹងបាទផុសជាសាធារណៈហត់តាមដានណាចុះស៊ើបអង្កេតស្រាវជ្រាវទៅលើអ្នកសារព័ត៌មានគឺថាជុំវិញល្អណាស់ចាប់បាន2នាក់បាទហើយអ្នករត់គេចចំនួនប៉ុណ្ណេះអ្នកប៉ុណ្ណោះម្នាក់បាទគឺថាច្បាស់ហើយជាជនសង្ស័យបាទច្បាស់ណាស់ក៏ប៉ុន្តែបាទម្ចាស់សៃមានមួយគឺថាអនុវត្តហើយបានចាប់ហើយម្ចាស់សៃមានណាហើយមួយទៀតបានរត់គេចបាត់ម្ចាស់សៃមានជុលមន់ហើយចុះអាអ្នកប្រើអំពើហឹង្សាយកដុំថ្មគប់យកកៅអីគប់ដេញវាយគេតណាត់ទិញណែងចុះហេតុអីបានតំណឹងមិនបើកការស៊ើបអង្កេតផងបាទមិនបើកការស៊ើបអង្កេតផងបាទសូមបញ្ជាក់ដំណឹងតិចផងបាទលោកស្រងការខេត្តកណ្ដាលហើយខ្ញុំក៏សរសើរថាលោកបាទមានស្នាដៃល្អបាទលោកអនុវត្តទៅតាមផ្លូវច្បាប់ហើយបាទក៏ប៉ុន្តែសូមបាទបង្ហាញចំចំណុចបាទទី1
ពាក់ព័ន្ធជាមួយនឹងមន្ត្រីនគរបាលរបស់លោកក្រមបាលរបស់លោកនៅក្នុងមូលដ្ឋាននឹងជាពិសេសគឺលោកមេប៉ុស្តិ៍មន្ត្រីប៉ុស្តិ៍នគរបាលតើមានដែរក៏អត់នៅក្នុងតំបន់នឹងបាទហើយមានការពាក់ព័ន្ធជាមួយនឹងលបាយស៊ីសងនឹងអត់បាទជួយបង្ហាញប្រភពនឹងផងទី1ទី2សូមបង្ហាញនៅប្រភពពាក់ព័ន្ធជាមួយនឹងអ្នកដែលប្រើអំពើហិង្សាទៅលើអ្នកសារព័ត៌មានដេញគប់ដុបគប់លំថ្មគប់កៅអីដេញវាយមកលើអ្នកសារព័ត៌មានជាច្រើនរូបបាទជាច្រើនអ្នកអ្នកដែលប្រើអំពើហិង្សាហ្នឹងបាទជួយបង្ហាញបាទចំណុចនេះផងឬមួយថាអ្នកដែលគប់លំថ្មអ្នកដេញវាយដេញអីទៅលើអ្នកសារព័ត៌មានហ្នឹងវាមិនខុសឬក៏យ៉ាងម៉េចបានមិនមានការបាទបើការស្រាវជ្រាវសង្កេតដើម្បីនាំខ្លួនអស់លោកនឹងមកអនុវត្តច្បាប់បាទព្រោះយើងឃើញស្រាប់ហើយយើងមានវីដេអូទាំងស្រុងបាទមានវីដេអូទាំងស្រុងអ្នកណាប្រព្រឹត្តអ្វីក៏ឃើញដែរពេលហ្នឹងបាទចុះហេតុអីបានมันមានការបកស្រាយបំភ្លឺដើម្បីឲ្យមហាជនទូទៅឬក៏រដ្ឋាភិបាលនាំយើងលើលើឲ្យលោកទទួលជ្រាបផងថាតើសមត្ថកិច្ចក្នុងមូលដ្ឋានដូចជាមេប៉ុស្តិ៍មន្ត្រីប៉ុស្តិ៍ថាតើមានដែរក៏អត់នៅក្នុងមូលដ្ឋានដែលកន្លែងជុលវត្តហ្នឹងបាទមានដែរក៏អត់ហើយអ្នកដែលដេញវាយគេអ្នកប្រើអំពើហង្សាដេញវាយគេសណ្ឋតណៃគប់សិទ្ធិលំថ្មគប់សិទ្ធិកៅអីហ្នឹងវាមានចំនួនប្រមាណអ្នកបាទគួរចាប់ពួកហ្នឹងយកមកដាក់គុកដែរទេឬក៏យ៉ាងម៉េចបាទយើងនិយាយចំចំចេះទៅកុំឲ្យពិបាកពេកឬក៏រោមឃើញបើសណ្ដាលោកស្រាវជ្រាវរោមមិនឃើញទេឃ្លីបវីដេអូមានដែរមុខមានដែរឬមួយក៏គ្មានឆន្ទៈក្នុងការបាទឬមួយក៏គ្មានឆន្ទៈក្នុងការកាយបងប្អូនហ្នឹងខ្ញុំអត់ចង់និយាយបន្តចុះនេះបាទអ្នកព័ត៌មានខ្ញុំឃើញហើយវាមិនមែនថាល្អទាំងអស់ទេបងប្អូនហើយហើយក៏មិនកាន់ជើងអ្នកខូចដែរបាទគាត់ទៅប្រើអំពើហិង្សាដាក់គេយកមួកវាយគេបាទហ្នឹងគាត់ទទួលទោសទូទាត់ទៅបាទទៅតាមផ្លូវច្បាប់ទៅបាទហើយក្នុងចំណោម4 10នាក់ខ្ញុំជឿថាវាមិនដែលទៅទាំងអស់ទេតែមានអ្នកល្អខ្លះបងប្អូនខ្ញុំនិយាយត្រង់ទាំងបងប្អូនទាំងរបស់ខ្ញុំបើចុះទៅយកព័ត៌មានទៅផ្សាយព័ត៌មានបាទទៅដល់ពឹបគេប្រៅអំពើហិង្សាដាក់យើងយើងតដៃហើយបាទដើម្បីការពារខ្លួនវាធម្មតាវាអញ្ចឹងបាទដើម្បីការពារខ្លួនតែខ្ញុំមិនបញ្ជាក់បងប្អូនឲ្យខូចទេគាត់តែខ្ញុំចង់ដឹងសាច់រឿងនៃព័ត៌មានហ្នឹងថាតើសមត្ថកិច្ចជាពិសេសមេប៉ុស្តិ៍កម្លាំងប៉ុស្តិ៍នគរបាលនៅទីនោះមានដែរក៏អត់បានជាអ្នកលេងល្បែងយ៉ាងកក្រឹកកលេងកក្រឹកកលេងរាប់សិបអ្នកណាកម្លាំងសមត្ថកិច្ចមិនមានធ្វើការបង្ក្រាបដល់ពេលអ្នកសារព័ត៌មានយើងទៅឡាយទៅឆ្លោះគ្នាតណ្ដាតណ្ដាពីមិនដឹងបានដឹងសាច់រឿងថាគេលួចជុលឬក៏យ៉ាងម៉េចហើយអ្នកដែលប្រើអំពើហិង្សាយកកៅអីវាយគេយកកៅអីគប់គេយកដុំថ្មគប់ទៅលើអ្នកកសែតហ្នឹង
ថាតើអស់លោកទាំងហ្នឹងមានទោះទណ្ឌដែរក៏អត់ដែរយើងមានផុសតាងមានវីដេអូជាក់លាក់ច្បាស់លាស់បាទចឹងសូមលោកស្នងការខេត្តកណ្ដាលមេត្តាជួយបកស្រាយពលិបកចំណុចនេះបាទកុំឲ្យមហាជនហ្នឹងខលមកសួរខ្ញុំពេកខ្ញុំថាទៅខលសួរលោកស្នងការខ្លួនឯងទៅខ្ញុំតែព័ត៌មានខ្ញុំតាមដានព័ត៌មានបណ្ដាខ្ញុំផ្សាយប៉ុណ្ណឹងបាទចឹងហើយជាជ្រុងមួយនៃចំណែកមួយក្នុងសង្គមបាទយើងសូមលោកស្នងការមេត្តាជួយបង្ហាច់បង្ហាញបាទនៅលើផេកផ្លូវការរបស់លោកស្នងការផងចំពោះអ្នកប្រៅអង្គហ ংস ាជាច្រើនអ្នកដែលទាញកអីដេញគប់ដេញវាយមកលើអ្នកសារព័ត៌មានហ្នឹងពួកគាត់មានទោសមានទណ្ឌហើយមានការដាក់ការស៊ើបអង្កេតស្រាវជ្រាវចាប់ពួកគាត់ដែរឬទេបាទទី1ទី2ថាតើសមត្ថកិច្ចក្នុងមូលដ្ឋានជាពិសេសគឺលោកមេប៉ោះបាទកំឡុងប៉ោះនគរបាលបាទថាតើមានដាក់ការស៊ើបអង្កេតទៅលើពួកមន្ត្រីទាំងនោះដែរទេពួកមន្ត្រីប៉ោះនោះដែរទេគាត់ដឹងឬដឹងហើយធ្វើមិនដឹងឬក៏បានលើតុកក្រុមតុកឲ្យបិទភ្នែកម្ខាងបើម្ខាងបានជាលបែងនៅមានលេងឬក៏គាត់មិនដឹងសោះបាទដែលគាត់ទទួលទានប្រខែរត់ដែលគាត់មានទួលនទីនៅលើស្មាបាទការងារមិនពិតប្រកបអសកម្មក្នុងការងារដែលបណ្ដាលឲ្យមានក្រុមញាលបែងបង្កើតលបែងជាខ្នាតបាទយៈខ្នាតធំបាទតាចាប់ពីមនុស្សបាទរាប់សិបអ្នកទៅហើយគឺវាធំហើយតាមានស្័យវៀនមានអប៉ោងចូលមន់មានទីឃ្លៀនលក់ដូរទឹកលក់ដូរអីហ្នឹងហើយគឺវាធំហើយបើថាពួកគាត់មិនដឹងចឹងមិនដឹងគាត់អសកម្មក្នុងការងាររបស់គាត់ដែរគាត់ទទួលទានប្រកាយរដ្ឋបាទតើមានចំណាត់ការទៅលើពួកគាត់នឹងដែរឬទេបាទជួយបកស្រាយពលិមកខ្ញុំជឿជាក់ថាបើសនាមន្ត្រីល្អណាបើសនាមន្ត្រីល្អបាទគាត់ចុះស៊ើបអង្កេតស្រាវជ្រាវដោយមិនដើម្បីការពារតែបើមន្ត្រីមិនល្អទេគាត់ចុះស៊ើបអង្កេតស្រាវជ្រាវហើយដើម្បីការពារបាទវាចំណុចមិននឹងការពារមិនការពារនឹងការពារការពារយ៉ាងម៉េចខ្លាចខូចទៅដល់កិត្តិយសសេចក្តីថ្លៃថ្នូររបស់ខ្លួនឯងខ្លាចខ្លួនឯងនឹងវាអស់ស័ក្តិនៅលើស្មាបាទខ្លាចមេនឹងដកយើងចេញដល់អញ្ចឹងចុះស្រាវជ្រាវដឹងទៅពីល្អឧទាហរណ៍ថាចេះអាកន្លែងទីលាទីឃ្លៀនហ្នឹងមានសៃមានទៅដល់ពុបយកសម្រាមអីមកដាក់លើលេខការថាអូកន្ទឹមបើកអីហ្នឹងបាទធ្វើអ្វីក៏ដោយថ្នាក់លើគាត់មើលមិនឃើញខ្ញុំជឿជាក់ថាទេបដាបាទលោកមើលឃើញប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានលោកដឹងបាទជួនកាលគេអត់និយាយទេបាទអញ្ចឹងខ្ញុំជឿជាក់ថាលោកស្នងការខេត្តកណ្ដាលលោកបាទនឹងបកស្រាយបំភ្លឺចំចំណុចនេះបាទដើម្បីឲ្យមហាជនលោកអស់ចិត្តបាទចំនួន2ចំណុចទី1មានការចុះស្រាវជ្រាវវែកមុខឬក៏តាមបាទចាប់
អ្នកដែលយកអីគប់យកដំធ្មគប់ដេញវាយទៅលើសារព័ត៌មានហ្នឹងដែរឬទេបាទទី2តើមានចំណាត់ការទៅលើមន្ត្រីអសកម្មភាពឬក៏ដឹងហើយមានក្រុមតុកលើតុកឬក៏យ៉ាងម៉េចសូមជួយបកស្រាយបំភ្លឺបាទឲ្យមហាជនលោកទទួលជ្រាបផងចំណុចនេះបើគាត់មិនមានការខូកខិតបិទភ្នែកបើមកខាងបិទមកខាងបាទជាមួយនឹងអ្នកញៀនលបាយទៅនោះទេបាទអញ្ចឹងមានន័យថាគាត់នឹងអសកម្មនៃការងាររបស់គាត់ដែលទទួលទានប្រាក់ខែរដ្ឋអញ្ចឹងតើមានចំណាត់ការទៅលើបាទមន្ត្រីនគរបាលដែលនៅក្នុងមូលដ្ឋាននឹងដែរឬទេបាទជួយបកស្រាយបំភ្លឺចំណុចនឹងផងបាទវាមិនមានអីជាងនឹងទេហើយខ្ញុំរិះគន់នេះគឺក្នុងន័យស្ថាបនាបាទខុសឲ្យចេះកែបាទបើយើងចង់ឲ្យប្រទេសជាតិយើងមានភាពរីកចម្រើនបាទគឺត្រូវតែអនុវត្តទៅតាមអនុសាសន៍ថ្នាក់ដឹកនាំយើងលើលើដែលលោកខំប្រឹងប្រែងបាទដែលលោកខំប្រឹងប្រែងហើយកុំឲ្យខ្លាចបាត់សាក់បាត់ទូនាទីខ្លួនឯងណាចុះទៅស៊ើបស្រាវជ្រាវការងារនេះមួយអញ្ចឹងទៅបាទសើបទៅដើម្បីការពារអានឹងបបាក់ហើយបាទអញ្ចឹងឲ្យឃើញសខ្លាចជាសខ្មៅខ្លាចជាខ្មៅទៅដើម្បីឲ្យមនុស្សខលខូចមួយចំនួនទូចបាទគាត់កែប្រែមកវិញមកវាដើរសងជាមួយគ្នាទៅគឺវាល្អបាទវាល្អសង្គមជាតិយើងបានរីកចម្រើនបាទបើយើងយកចោលមកមកទៅយើងជាភ្នែកជាចំបោះជាជើងជាដៃជួយចោកជួយចែវបាទទៅថ្នាក់ដឹកនាំបាទប្រមុខរដ្ឋាភិបាលហើយចុះបើយើងព្រៀងឡើងមិនជួយចោកជួយចែវហើយលេងគិតតែអារាទឹកយេះរាយេះទៀតនឹងវោហើយអត់បានទេបាទគូពិចារណាហើយអាអ្នកដែលយកវីដេអូទៅបាទវាយវហាទៅអីណានៃពួកអាក្រៅប្រទេសមួយចំនួនណាបាទពួកអាគណៈអាគណៈបពប្រឆាំងបាទអញ្ចឹងអាចឈប់បានក៏ឈប់ទៅខ្ញុំអត់ចូលចិត្តទេនិយាយតខ្ញុំអកាន់គណៈបកណាគណៈបកណាតើខ្ញុំអត់ចូលចិត្តពួកហ្នឹងបណ្ដាលឃើញជួលប្រជាពលរដ្ឋអង្គរមកកំប៉ុងឬក៏បាទបិចបដាំសភៅមកក្បាលទៅជួយបាទសោះសាលាទេក៏ប៉ុន្តែបើនិយាយពីវាយប្រហាជាតិរដ្ឋធម្មនុញ្ញចេះមួយយកពីរខ្ញុំមិនចូលចិត្តទេបាទលោកខំប្រឹងណាណាតាំងពីបាត់ដៃទៅទេរហូតមកបានសពថ្ងៃនេះហើយបាទបើអស់លោកមិនបានជួយជោគជួយចៅទេកុំបាទខ្ញុំសូមខ្លែមទៅនឹងតិចចុះព្រោះអត់ទៅចូលចិត្តហើយខ្ញុំចូលចិត្តនិយាយអ្វីដែលជារឿងការពិតនិយាយអ្វីដែលតាមត្រង់មិនចេះលាក់លៀមបាទខ្ញុំនិយាយចំបាទជួនកាលឃើញតែព័ត៌មានគាត់ផ្សាយទៅណាពាក់ព័ន្ធជាមួយនឹងមន្ត្រីក្រមអាវាតរបស់លោកអសកម្មអញ្ចឹងទៅកាត់អាវីដេអូនឹងហើយទៅវាយប្រហារដល់បាទត្រាក់ដំណំលោកដែលស្អាតស្អំនោះបាទធ្វើអញ្ចឹងវាកើតទេអាចឈប់បានឈប់ទៅហើយចាប់ពីថ្ងៃនេះណាខ្ញុំសូមបើកមុខបាទវូកកចកតិចថាបើសណាពួកអបឆាំងមួយចំនួនហើយមានការជេរប្រមាថទៅដល់ត្រាក់ដំណំបាទរីរដ្ឋាភិបាលនៃប្រទេសជីនជាកម្ពុជាបន្តទៀតខ្ញុំបើកមុខជេរនឯងដូចគ្នាបាទខ្ញុំនិយាយហើយយ៉ាងបងចឹងហើយអាចឈប់បានឈប់ទៅបាទនេះខ្ញុំនិយាយ
ខ្ញុំមិនកាត់ជើងទេប៉ុន្តែខ្ញុំយកភ្នែកខ្ញុំទៅគូទៅជៀកខ្ញុំទៅគូយកមកស្ដាប់យកមកមើលរាល់ថ្ងៃនេះសាលារៀនមានបបោគ្រប់កន្លែងទាំងអស់បាទផ្លូវខ្នល់ការបដាប់ដាល់លួយភុកលួយខ្វាច់ឥឡូវនេះសិតតែកស៊ូសិតបិតុងមើលអស់លោកគូអាចារ្យណាមើលបើយ៉ាងម៉េចទៅវិញទៀតបាទក្រមានទៅលើបបោជាប្រវត្តិគាត់មិនប្រឹងប្រៃរកស៊ីខ្លួនឯងទេវិញខ្ញុំក្របាទឥឡូវធរមានដីស្រែមិនទៅធ្វើស្រែខ្លួនឯងទេហើយសើចលក់អាស្រ័យទៅហើយទៅទៀតណែគាត់ទៅលេងលបាយទៅគាត់ទៅនេះទៅនោះបាទរកស៊ីទៅចាក់ប្រធានទៅអស់ខ្លួនឯងក្រខ្លួនឯងហើយទៅបន្ទោសរីរត់ថាបាល់មកវាអត់ត្រូវទេចំណុចនេះបាទរាល់ថ្ងៃហ្នឹងបងប្អូនណាប្រឹងប្រែងទៅរកស៊ីទៅមានបានទៅមិនចឹងគ្មានពីណាមួយទៅអាចសំណើយើងមកឲ្យយើងរកស៊ីទេអត់ទេប្រទេសជាតិថ្ងៃនេះរីចម្រើនណាស់បាទអាផ្លូវណាស់ចាប់ពីព្រៃវែងទៅអឺភ្នំពេញយើងនិយាយទៅចុះកាលពីដើមមកទៅប្រហែលថ្ងៃបាទទៅប្រហែលម៉ោងមកដល់ឥឡូវទៅមកម៉ោងក្ដឹងដល់បាត់ឃើញទេវាមានប្របាក់អីប្របាក់អីស្គៀតទេបើយើងនិយាយចំទៅបាទគាត់ហើយចេះមួយរយៈនេះសេដ្ឋកិច្ចយើងត្រខ្វាយរៀងធ្លាក់ស្រុតចុះបន្តិចបងប្អូនយើងនៅស្រាប់ហើយបាទដោយសារតែជំងឺ Covidរៀបរៀងអដំណើបាទអញ្ចឹងហើយវាធម្មតាទេបងប្អូនឲ្យពិចារណាទៅខ្ញុំជឿចិត្តឲ្យបងប្អូនដឹងចំណុចនេះបាទខ្ញុំជឿចិត្តថាដឹងចំណុចនេះបាទអញ្ចឹងអាចឈប់បានឈប់ទៅអាមន្ត្រីមួយចំនួនខលខូចបាទក៏ដូចជាអាកាសែតមួយចំនួនដែរខលខូចបាទអាចឈប់បានឈប់ទៅក៏បន្តសកម្មភាពទៅទៀតហើយខ្ញុំក៏មិនមែនអាចស្អំដែរបងប្អូនហើយប៉ុន្តែយើងក៏មកខូចជ្រុលបាទយើងនិយាយចំទៀតក៏មកខូចជ្រុលបាទអើបើស្ដាយឯងបងប្អូនគាត់ឲ្យបាយទឹកយកទៅវាមិនដែរខូចទេគាត់ឲ្យបាយទឹកគេឲ្យសោះកុំឲ្យតែយើងទៅកំហែងទៅចម្រិតគេអានឹងវាខុសបាទអានឹងវាខុសបើគេឲ្យយើងយកទៅវាគ្មានចាក់ໃດទេបាទយើងបើកបកអាជីវកម្មទៅរាល់ថ្ងៃនេះរកស៊ីខាត់ចំណេញទៅបាទកុំឲ្យទៅកំហៃគេយកបើបងឲ្យជួបផ្សាយយើងមកឃ្លីបមកណាខ្ញុំឲ្យ10ដុល្លារ20ដុល្លារយកទៅវាគ្មានខុសទេបាទផ្សាយ spot ឲ្យគេ10ដុល្លារ20ដុល្លារយកទៅមិនចឹងបាទក៏ប៉ុន្តែបើមន្ត្រីដែលទទួលទានប្រាក់ខែរបស់រដ្ឋខ្ញុំចង់និយាយតិចថាបើហ៊ានតែទទួលសំណូកសោកប៉ាន់ឬក៏យកដៃទៅយកលុយគេសំបីតែមកកាក់មួយសែនណាដោះដូរនឹងអ្វីមួយគឺអ្នកឯងនឹងហើយបាទត្រូវទទួលទោសត្រូវតែមានកំហុសព្រោះអ្នកឯងទទួលទានប្រាក់ខែរបស់រដ្ឋរួចទៅហើយបាទទទួលទានប្រាក់ខែរបស់រដ្ឋអ្នកឯងត្រូវតែបំរើរាជបំរើរដ្ឋបាទត្រូវតែបំរើរៀបបំរើរដ្ឋមែនឯងអាប្រាក់ខែគោប្រាក់ខែឯងមកច្បាច់កោគេយកហាខ្លាចគេដឹងលឺបាយច្បាច់កោណាឧទាហរណ៍អឺយើងនិយាយថាអឺប្រជារដ្ឋចង់ទៅសញ្ញេអ្វីមួយយើងចោះឃើញទេដល់ពេលទៅគ្រាអត់មានលុយឲ្យទុកនឹងសិនណា
ទុកនឹងសិនហើយតែសិនរាប់ថ្ងៃរាប់ខែឃើញទេស៊ីសងច្បាប់ទៀតស្រួលទៀតមនោចេតនាគេឲ្យទៀតណាចំណុចសំខាន់ណាបងប្អូនណាយកទៅសុំសញ្ញាឲ្យទៅមានអាខ្លែពីលើមកសន្លឹកពីសន្លឹកនៅលើអញ្ចឹងនោះគាត់ឃើញពុបពុបសញ្ញាលឿនចាំមើលបាទប្រយ័ត្នចំណុចនេះណាអាហ្នឹងក៏មានទោសទណ្ឌដែរព្រោះនែឯងទទួលទានប្រខែរត់បាទគុកមានថ្ងៃណាមួយបជាវរត់គាត់រៀបការមកប្រាក់ខេតខេទៅដាក់នេះដែរទៅផ្សាយអត់មានទុកមុខឲ្យទេបាទនេះខ្ញុំបញ្ជាក់ឲ្យយ៉ាងម៉ងបាទគ្រប់ទិសទីរបស់ហ្នឹងមិនថានៅខេត្តព្រៃវែងនេះខេត្តណាក៏ដោយតាទេមកខេត្តគេទៅបាទហើយខ្ញុំនិយាយគ្មានក្រមសីលធម៌បងប្អូនអើយបាទធម្មតាមាត់ដាច់មាត់ដាច់ឃើញយ៉ាងម៉េចថាអញ្ចឹងបាទមិនបលឹះមិនលៀបពណ៌មិនឲ្យខ្វះហើយក៏មិនទៅមើលងាយមាក់ងាយទៅអ្នកដតីដែរទៅលើអ្នកដតីដែរបាទសូមបញ្ជាក់ទៅនឹងតិចគឺខ្ញុំជាមនុស្សសាមញ្ញព័ត៌មានទទួលបានប៉ុណ្ណានិយាយប៉ុណ្ណឹងបាទធម្មតាទេនៅព័ត៌មានយើងទាំងអស់បងប្អូនអើយវាគិតមិនផុតទេតែតែមានបញ្ហាធម្មតាតែយើងទៅផ្សាយព័ត៌មានក្តៅក្តៅហើយតែតែមានបញ្ហាអើយគិតវារួចទេបាទមិនមែនថាខ្ញុំមិនមែនថាគេទេគិតវារួចទេតែខ្ញុំជឿជាក់ថាបាទអាចឈប់បានឈប់ទៅអស់លោកមន្ត្រីខលខូចមួយចំនួននឿយហើយកែប្រែបានក៏កែទៅក៏បន្តទៅកម្មភាពនឹងទៅទៀតបាទខ្ញុំចង់លើកឡើងទៅនឹងបន្តិចទេបាទមិនចង់អ្វីបានអ្វីជាងនឹងទេម្សិលមិញនេះនិយាយអស់គេខ្មាស់បងប្អូនហើយយឹបទៅតកៅទាំងយប់បាទអត់មានលុយចាក់សាំងដឹងមិនអីអត់មានលុយចាក់សាំងទៅសុំម្ដាយខ្ញុំម៉ែអើយមាន100,000ទេខ្ញុំមាន100,000ហើយអញ្ចឹងបន្ថែម100,000ទៀតខ្ញុំចាក់សាំងមួយកានបាទចាក់សាំងមួយកានហើយនៅសល់បាទសុំម៉ែបាន100,000ហើយគាត់ឲ្យ100,000ហ្នឹងបាទហើយក៏ទៅចាក់សាំងមួយកានចាក់សាំងមួយកានអស់130,000បងប្អូនយើងបាទអស់130,000នៅសល់លុយ70,000បាទសល់លុយ70,000ទៅដល់នោះខេត្តតកែវនោះបងប្អូនជឿទេមានលុយក្នុងកប៉ៅមាន70,000គត់បាទនិយាយអស់គេខ្មាស់ទៅដល់ខេត្តតកែវបាទទៅជួយផ្សាយទៅជួយតាមដានស៊ើបអង្កេតការងារនឹងទៅបាទដល់ពេលល្ងាចឡើងបងប្អូនគាត់ហៅទៅអ្នកសារព័ត៌មានយើងណាហៅទៅហូបផ្ទះគាត់នេះទៅហៅទៅនោះទៅហៅទៅនេះទៅអើយាយចំបងប្អូនហើយធម្មតាតើអត់មានលុយនៅក្នុងកប៉ៅខ្ញុំបាទសូមអធិស្ឋានទុកជាមុនមិនថាយាយចុះទេបាទហើយណាមួយខ្លាចអាសាំងនឹងអស់ទៀតធម្មតាទៅនឹងមកសមការអក្រន់ទេបាទយើងធៀបអាលុយ70,000ហ្នឹងដែលសល់ពីបាយ6បាយ6អីពេលព្រឹកណាបាទនៅសល់លុយ35,000បាទសល់លុយ35,000គ្រាន់តែគេដោះគ្រាន់តែសមត្ថកិច្ចដោះលែងហោះសំណាងរួចបាទខ្ញុំបាទគាត់ថាហោះសំណាងអើយឥឡូវជួយគ្នាទៅបងប្អូនយើងអស់គ្នាជួយសហការគ្នាទៅ
ដើម្បីយកព័ត៌មានហ្នឹងមិនមកយកស្នើសុំទៅបាទឯដល់បាខេតស្នើសុំទៅបាទឯដល់បរិយាអញ្ញាបាទនៅខេត្តតកែវទៅស្នើជូនស្នើសុំទៅដើម្បីឲ្យពួកគាត់រួចខ្លួនមកវិញបាទហើយក៏សុំលាពួកគាត់មកមុនបងប្អូនហើយមកពីនោះមកដល់ភ្នំពេញដាច់សាំងល្មមបាទសោះសាំងបន្តិចមិនថាដាច់អស់រត់ទេបាទសោះសាំងបន្តិចមើលទៅកង់ទ័រចង់អស់បាត់យកលុយ 35,000 ហ្នឹងឯងបងប្អូនទៅចាក់សាំងបើហើយបាទចាក់សាំងបើហើយហើយមកដល់ភ្នំពេញរៀងយប់ទៅហើយបងប្អូនមក7បាទមក7មក8យប់ហើយដល់យើងត្រូវមកដល់ព្រៃវែងទៀតមកដល់ផ្ទះរបស់ខ្ញុំបាទដល់យើងជិះមកបើកឡានខ្លួនឯងផងអត់ល្ងួយផងក៏ឈប់តាមផ្លូវគេអញ្ចឹងទៅបាទចូលទៅអែបនៅក្នុងដីទំនេរអញ្ចឹងទៅគេនៅនឹងបាទគេអញ្ចឹងទៅដឹងខ្លួនឡើងមកលុបមុខមកឆ្វាយទៅទឹកញីមុខអញ្ចឹងបាទរៀងស្វាងទៅបើកឡានមកទៀតបាទរហូតចិត្តភ្លឺបានមកដល់ផ្ទះនៅខេត្តព្រៃវែងពីភ្នំពេញមកតាំងពីម៉ោង8ជាងចាស់បងប្អូនយើងនិយាយមិញនេះបាទមកដល់ផ្ទះចិត្តភ្លឺហើយពីភ្នំពេញមកដល់ព្រៃវែងគ្មានលុយសំបីតែមួយសេនតែយើងបើកឡានណាបងប្អូនប្រិមិត្តយើងពិចារណាមើលបាទនេះនិយាយតាមត្រង់ភាពពិតតាមភាពជាក់ស្ដែងបាទដោយសារអីដោយសារមួយរយៈនេះខ្ញុំខូចឡានផងបាទធ្វើឡានទៅហើយក៏បង្កើតអាជីវកម្មមួយខ្នាតលក្ខណៈគ្រួសារបាទចិញ្ចឹមកង្កែបបាទចិញ្ចឹមកង្កែបផងដល់ពេលយ៉ាងទៅណាចំណីកង្កែបណាទិញកូនកង្កែបព្រោះទៅបន្តិចថ្មីថ្មីទៅបានប្រហែលថ្ងៃឯកង្កែបនេះបាទដល់អញ្ចឹងយើងអាលុយដែលយើងសេះសល់នឹងគឺយើងទៅយកមកទិញប្រោះប្រោះអស់បាទហើយដល់អាថ្ងៃហ្នឹងថ្ងៃដែលយើងកំពុងតែដាច់ដាបហ្មងដល់តែពេលលេចឮថាបងប្អូនអ្នកសារព័ត៌មានយើងមានបញ្ហាសុខចិត្តថាយ៉ាងម៉េចក៏យ៉ាងហ្នឹងទៅបាទយ៉ាងម៉េចក៏យ៉ាងហ្នឹងទៅត្រូវតែទៅបាទត្រូវតែទៅចង់ដឹងមូលដ្ឋានច្បាស់លាស់យកមកផ្សព្វផ្សាយបាទអញ្ចឹងបងប្អូនយើងហើយក៏ថាពិបាកចំណុចណាខ្លះបាទបងប្អូនមន្ត្រីរាជការដែលគាត់មានហូបមានចុកហើយបាទគាត់បើមិនជួយទេកុំធ្វើបាបពួកគាត់អីបាទចំណុចណាដែលគាត់មើលទៅខុសល្មមល្មមធម្មតាបងប្អូនហើយរងថ្ងៃនេះរើរស់ដោយកែបដូចគ្នាចឹងហើយអាចបាទបិទភ្នែកបើកភ្នែកខ្លះទៅអណត្តពួកគាត់ដែលគាត់ធ្វើការប្រឹងប្រែងដោយតែបងបងដែរបងបងមានប្រាក់ខែវិវត្តគាត់អត់មានការប្រាក់ខែវិវត្តទេអ្នកកសែតយើងនឹងបាទកុំកាន់អូសដំណើរពេកអីបាទហើយមានអាមួយនោះអាងអីអាងស្នើសុំឲ្យគេដកអាញាបានអាងអីអាងវាយប្រហាគេដែលខ្លួនឯងហ្នឹងវាមានហូបចុកមានក្រាន់ហើយបាទហើយខ្ញុំអរគុណណាស់ដែលចង់ឲ្យកែតម្រង់ដើម្បីឲ្យបងប្អូនអ្នកសារព័ត៌មានយើងមានសមត្ថភាព
មានវិជ្ជាជីវៈនៅក្រមសីលធម៌ពេញលិញប៉ុន្តែយើងមើលខ្លួនយើងផងថាតើសម្ដីរបស់យើងចេញទៅឬក៏អតចរិតយើងចេញទៅចេញឡាយជារៀងរាល់ថ្ងៃនេះបាទដែលនៅក្នុងកតុប2ម៉ែត្រ4ជ្រុងហ្នឹងថាតើយើងនិយាយទៅហ្នឹងមានវិជ្ជាជីវៈនៅក្រមសីលធម៌ដែរឬទេបាទបើថាខ្លួនឯងហ្នឹងវាមិនទាន់ពេញលិញទេកុំប្រមាថកុំមាក់ងាយកុំបន់ស្រន់បាទទៅដល់បងប្អូនអ្នកសារព័ត៌មានដូចគ្នាអីអាចឈប់បានឈប់ទៅហើយដល់ពេលងប់ទៅមានបងប្អូនយើងលើកដៃរសើរបាទឲ្យល្អល្អខ្លះកុំឲ្យលើកដៃរសើរថាអាអន្ទះអើយងប់ងប់ទៅក៏មិនចឹងបាទព្រោះធម្មតាកើតមកជាមនុស្សឈ្មោះបាទមានម្នាក់មួយដូចគ្នាបាទតែងប់ទៅល្អគេនិយាយដើមថាល្អហើយតែងប់ទៅអាក្រក់គេនិយាយដើមថាអាក្រក់ហើយវាទៅហ្នឹងចឹងយើងទុកកេឈ្មោះរបស់យើងឲ្យមានល្អខ្លះទៅបាទឲ្យមានល្អខ្លះទៅជម្រាបសួរបងអូនប្រុសចុះក្រុមការងាររបស់បងអូនទីលែងអស់ហើយឬនៅបាទគឺលែងអស់ហើយបងលែងអស់ហើយនៅខាងខេត្តតាកែវបាទនៅខាងខេត្តតាកែវបានលែងអស់ហើយបាទអរគុណណាស់ដែលបានជួយបាទសួរបាទខ្ញុំជឿចិត្តថាបងប្អូនយើងបាទធម្មតាទេបងប្អូនអ្នកក្របងប្អូនអ្នកដែលខ្វះខាតពេលដែលមានរឿងអយុត្តិធម៌ខ្ញុំជឿចិត្តថាបងប្អូនគ្រប់គ្រងណាស់អ្នកសារព័ត៌មានសប្តាហ៍ថ្ងៃនេះបាទនេះខ្ញុំនិយាយចំតែម្ដងតែបើស្នាជន់ខលខូចនៃបាតសង្គមបាទមន្ត្រីមួយចំនួនដែលខលខូចរកស៊ីបាត់ល្មើសខុសពីច្បាប់ខ្ញុំជឿជាក់ថាមិនចូលចិត្តទៅលើអ្នកសារព័ត៌មានឬក៏អ្នកកាសែតនោះទេបាទអរគុណអ្នកគ្នាបងបាទខ្ញុំជឿជាក់អញ្ចឹងព្រោះអ្នកកសែតអ្នកសារព័ត៌មាននេះហើយដែលតែងតែជាឆ្អឹងជាឆ្អឹងទៅតឹងករបស់អ្នកដែលរកស៊ីខុសច្បាប់បាទព្រោះគាត់តែដឹងហើយក៏ផ្សាយតែផ្សាយហើយលេចឮទៅដល់ប្រមុខរដ្ឋាភិបាលជាពិសេសសម្ដេចតេជោសែនបាទសម្ដេចហ៊ុនម៉ាណែតអញ្ចឹងតែឮដល់ហើយគាត់មានវិធានការឃើញទេបាទគាត់មានវិធានការដែលយើងភ័យខ្លាចអញ្ចឹងហើយស្អប់ទៅលើអ្នកកសែតទៅមិនចូលចិត្តអ្នកកសែតទៅតែបើមន្ត្រីគេល្អល្អបាទគាត់ចេញមកគឺគាត់មានការគ្រប់គ្រងអ្នកកសែតបាទគឺគាត់ចូលចិត្តអ្នកសារព័ត៌មានបើយើងនិយាយចំមិនអាចទេព្រោះគាត់ជាមន្ត្រីល្អល្អបាទហើយគាត់ថាយាយដែរបងប្អូនហើយអ្នកសារព័ត៌មានយើងណាវាមិនមែន100ល្អទាំង100ទេក៏វាមានអ្នកអាក្រក់ដែរបាទយើងនិយាយចំទៅមិនមែនថាអេឯងមកកាត់ជើងទៅអ្នកកសែតនេះឯងត្រង់ឯងជាមន្ត្រីឯងជារវៃអញរងថ្ងៃអីយុះអរទេយើងនិយាយអ្វីតែរឿងការពុតតាមភីសាស្ត្រឯងបាទហើយបើនៅក្នុងខេត្តព្រៃវែងខ្ញុំខ្ញុំឃើញថាមន្ត្រីខ្ញុំល្អល្អច្រើនណាស់បាទល្អល្អច្រើនណាស់
បាទហើយក្នុងមន្ត្រីនៅក្នុងមូលដ្ឋានដូចជាមន្ត្រីខេត្តអីគាត់បាត់សោះខ្ពើខ្ញុំទេបាទខ្ញុំហ៊ាននិយាយចេះព្រោះខ្ញុំចូលចិត្តនិយាយអ្វីដែលការពិតហើយអត់ចេះលាក់លៀមទេបាទបើចូលចិត្តឬអាក្បាច់គុណលិចកើតជាដំបូងជួនកាលទៅបណ្ឌិតព័ត៌មានទៅផ្សាយព័ត៌មានឲ្យខុសចេះមួយទៅពីរគឺខ្ញុំអត់ចូលចិត្តដូចនេះខ្ញុំចូលចិត្តអ្វីដែលឃើញថាពណ៌សខ្ញុំនិយាយថាសពណ៌ខ្មៅនិយាយថាខ្មៅបាទអញ្ចឹងហើយបានបបោមន្ត្រីនៅបាទស្រុកថោកដាលខេត្តព្រៃវែងគាត់មិនស្អកពើខ្ញុំបាទគាត់តែងតែយល់យោគដល់ខ្ញុំបាទគាត់តែងតែឲ្យតម្លៃដល់ខ្ញុំបាទនឹងជារឿងពិតតែវាស្ដែងគាត់ខុសអីបានគេចាប់បងបាទវាពិបាកបងប្អូនយើងគាត់ទៅផ្សាយព័ត៌មានបើថាគាត់ទៅផ្សាយបែបលក្ខណៈជាអ្នកសារព័ត៌មានបាទហ្នឹងផែជាគាត់អត់ខុសទេគាត់ផ្សាយត្រឹមត្រូវហើយបាទក៏ប៉ុន្តែគាត់មានការសម្ដែងលាយបន្តិចបាទយើងនិយាយឲ្យចំអញ្ចឹងទៅបាទប៉ុន្តែអត់អីទេដោយសារមានការយោគយល់បាទពីអេដាមអភិបាលខេត្តបាទក៏ដូចជាលោកស្នងការបាទហើយជាពិសេសនោះអេដាមប្រធានប្រារិយអាជ្ញាបាទនៃអមសាលាដំបងខេត្តតាកែវបាទលោកបាទមានចិត្តសន្តោសបាទទៅដល់បងប្អូនយើងហើយក៏បានដោះលែងបងប្អូនយើងបាទឲ្យរួចមានសេរីភាពវិញបាទអញ្ចឹងក្នុងនាមខ្ញុំជាបាទអ្នកសារព័ត៌មានម្នាក់សូមអរគុណនិងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបាទចំពោះបាទអាសនៈដំណំនៅក្នុងខេត្តតាកែវដែលបានដោះលែងបាទហើយដូចខ្ញុំជម្រាបអញ្ចឹងថាអ្នកសារព័ត៌មានយើងផ្សាយបាទគឺគ្មានចេតនាណាមួយទៅឲ្យមានការញុះញង់ឬក៏រើសអើងអ្វីទេបាទគ្រាន់តែជួយបញ្ជាក់ចំណុចខ្លះបាទបើបាទក្នុងមូលដ្ឋានរបស់មន្ត្រីដែលគ្រប់គ្រងមិនមានហេតុការណ៍អ្វីកើតឡើងខ្ញុំជឿជាក់ថាអ្នកសារព័ត៌មានយើងមិនផ្សព្វផ្សាយទេហើយក៏ជួយផ្សព្វផ្សាយនៅផលិតផលដែលល្អល្អនៅក្នុងសង្គមបាទនេះគឺជាសំខាន់ណាស់តែបើសណ្ដាមានបញ្ហាហើយធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋបាទហើយអសកម្មក្នុងការបម្រើនៃតួនាទីបាទអញ្ចឹងអ្នកសារព័ត៌មានគាត់ធ្វើការផ្សាយហើយក៏ស្អប់ខ្ពើមគាត់បាទកុំរៀបកម្រងធ្វើបាបធ្វើស៊ីគាត់អីទុកឲ្យគាត់រស់ផងបាទនេះខ្ញុំសុំនិយាយត្រង់យ៉ាងតែម្ដងជិលអត់និយាយបែបបត់ច្រើនទេបាទបើយើងខុសហើយបាទយើងអសកម្មការងារហើយដែលខ្លួនទទួលទាមរខែរត់ជារៀងរាល់ខែពេលអ្នកកសែតផ្សាយទៅបែរជារៀបកម្រងធ្វើបាបធ្វើស៊ីអ្នកកសែតអីចឹងទៅបាទអានឹងគឺពិបាកណាស់អញ្ចឹងសូមឲ្យទេពតាទាំងពួងទាំងឡាយបើសណ្ដាមានអ្នកខលខូចបែបហ្នឹងពិតប្រាកដមែនសូមឲ្យវិនិច្ឆ័យនិងបរាជ័យទៅណាមកណាគឺពនិះទាំងហ្នឹងតម្រូវបាទនេះមានតែប៉ុណ្្នឹងទេមានអីជាងហ្នឹងទេបាទមានតែបែបបនស្នើសុំលេខកើតមានប៉ុណ្្នឹងបាទព្រោះមិនងាយទេសប្តាហ៍នេះបាទខ្ញុំចង់និយាយតិចចុះចឹងហើយសូមបងប្អូនអ្នកសារព័ត៌មានយើងទាំងអស់មេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទចំពោះចំណុចសំខាន់ទាំងឡាយបាទទាំងពួង
ហើយក៏សូមជូនពរទៅដល់បងប្អូនយើងទាំងអស់ផងដែរបាទសូមឲ្យជោគជ័យក្នុងភារកិច្ចរបស់ខ្លួនបាទរកទទួលទានមានបានគ្រប់គ្នាបាទខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនហើយមិនមានអ្វីច្រើនទៀតទេខ្ញុំបាទសូមអរគុណបងដែលបានឲ្យខ្ញុំបានមានឱកាសមកដល់សប្តាហ៍ថ្ងៃនេះបាទមិនអីទេអូនហ្នឹងហើយអឺយើងប្រឹងទៅយើងប្រែងទៅគួងតែមានថ្ងៃណាមួយដែលយើងជោគជ័យនៅក្នុងជីវិតរបស់យើងបាទប្រឹងប្រែងប្រឹងរៀនសូត្របន្ថែមបាទខ្ញុំមិនអាចជួយបងប្អូនយើងហ្នឹងបាទរហូតតទៅទេអញ្ចឹងគ្រាន់តែខ្ញុំជួយប្រាប់ចំណុចណាខ្លះបង្ហាត់បង្រៀនបងប្អូនយើងពីវិស័យព័ត៌មានបែបនេះយើងដើរទៅផ្លូវនេះយើងធ្វើផ្លូវនោះបាទប៉ណ្ណឹងខ្ញុំអាចប្រាប់បានបើរឿងឲ្យខ្ញុំនឹងទៅជួយបងប្អូនពីដើមទីដល់បញ្ចប់ឲ្យចំគ្រួសារទៀតអត់បាទប្រឹងរកដល់ខ្លួនឯងចុះបាទប្រឹងប្រែងដល់ខ្លួនឯងចុះមានតែចំណុចសំខាន់តែប៉ុណ្ណឹងទេមិនវិញមានអ្វីជាងនឹងទេអឺឲ្យបងប្អូនឲ្យភេកនេះទៅបញ្ជាក់តិចថាមិនយូរទេវានឹងដំណើរការឡើងវិញបាទដោយសារតែមួយរយៈនេះភេកធំខ្ញុំជាប់បាទជាប់ report បាទច្រើនដោយបុគ្គលិកខ្ញុំគាត់ផ្សាយទៅវាប៉ះពាល់ណេះប្រពល់នោះទៅធ្វើឲ្យបាទខាងក្រុមហ៊ុន Facebook គាត់ប្លុកបាទដល់អញ្ចឹងពិបាកបាទឲ្យពេលនេះអាចដំណើរការវិញនៅប្រហែលជាបាទខែក្រោយនេះបាទដំណើរការវិញបាទហើយក៏អរគុណណាស់ទៅដល់បងប្អូនយើងទាំងអស់ដែលបានតែងតែតាមដានទស្សនាពីដើមដល់ចប់បាទហើយព័ត៌មានខ្ញុំខ្លីហើយខ្លឹមនឹងធ្វើតែប៉ុណ្្នឹងទេបងប្អូនយើងចំណុចសំខាន់ពាក់ព័ន្ធនឹងតកែវខ្ញុំសូមបញ្ជាក់ជូនបងប្អូនថាការឡាយនេះបញ្ជាក់បងប្អូនដឹងថាអឺលោកលុះសេងបាទនឹងក្រុមការងាររបស់លោកគឺមានសេរីភាពវិញហើយបាទគ្រាន់តែប៉ុណ្្នឹងហើយមួយទៀតនៅខាងខេត្តកណ្ដាលដែលបានប្រៅអំពើហិង្សានៅកន្លែងជុលមន់បាទរវាងអ្នកជុលមន់បាទយកដុំថ្មយកកៅអីបាទមកគប់មកវាយបហាទៅលើអ្នកសារព័ត៌មានជាច្រើនអ្នកនៅក្នុងវីដេអូបាទអឺលោកស្នងការមិនបង្ហាញថាចុះស៊ើបអង្កេតឬក៏តាមស្រាវជ្រាវចាប់បុគ្គលដែលប្រព្រឹត្តសារហ្នឹងយកមកអនុវត្តច្បាប់បាទអញ្ចឹងគេចង់បានទៅនឹងដើម្បីឲ្យឃើញឲ្យមានភាពស្មើភាពបាទហើយមួយទៀតមន្ត្រីបាទប៉ូលីសនគរបាលនៅក្នុងមូលដ្ឋានតើលោកវាបានដឹងដែរទីឬមួយក៏ដឹងហើយបានលើតុកក្រុមតុកគាត់សងំបាត់ភ្នែកម្ខាងបាត់ភ្នែកម្ខាងបាទឬក៏យ៉ាងម៉េចហើយបើសិនណាគាត់ឆ្លើយថាមិនដឹងហើយចោះទួលនីតិរបស់គាត់ធ្វើការយ៉ាងម៉េចមានន័យថាអសកម្មក្នុងការងាររបស់គាត់អញ្ចឹងគួរមានចំណាត់ការយ៉ាងណាបាទសូមលោកស្នងការខេត្តកណ្ដាលមេតាបាទបកស្រាយបំភ្លឺតាមរយៈភេកបាទផ្លូវការរបស់លោកផងបាទហើយមួយទៀតខ្ញុំសូមបាទជម្រាបលោកស្នងការបន្តិចទៅចោះបើសិនណាបងប្អូនណាមួយដែលគាត់មិនទាន់មានការកាត់ទោសពីតុលាការឲ្យខ្លាយទៅជាទុនដិតនោះទេបាទសូមមេត្តាបិទមុខគាត់ខ្លះផងបាទសូមមេត្តាបិទមុខគាត់ខ្លះផងកុំបើកចំហខ្លាំងពេកបាទគ្រាន់តែប៉ុណ្្នឹងទេមិនមានអ្វីច្រើនហ្នឹងទេបាទហើយក៏សូមអរគុណហើយខ្ញុំការលើកឡើងទាំងប្រមាណមានការលើកលោះបាទដូចជាខុសឆ្គងទៅណាក្តីបាទក៏សូមអធិស្ឋានជាពិសេសនោះគឺសំណាក់បាទអាយដាមស្នងការ
ដល់ខេត្តកណ្ដាលបាទហើយនៅបងប្អូនយើងទាំងអស់នៅក្នុងប្រទេសនិងក្រៅប្រទេសផងដែរបាទសូមអរគុណសូមជម្រាបលា